នេះគឺជាសាលារីទ្របខាងក្នុងសាលាមានភ្លើងចង្កោមអត់ប្រើភ្លើងតូចតូចទេយើងប្រើភ្លើងធំធំតែម្ដងចង្កោម បុណ្យបរិស័ទអនុមោទនាបុណ្យកុសលការកសាងសាលារាជទ្រព្យដើម្បីជាប្រយោជន៍ក្នុងការពេញបុណ្យកុសលផ្សេងផ្សេងក្នុងវត្តគ្រុឌរបងគុលតឹងផងបានរួចរាល់ច្រើនដែរហើយសាលារាជទ្រព្យហ្នឹងផងនៅសល់ទ្វារទ្វារនេះយើងធ្វើពីសំរិទ្ធសុំទ្វារក៏សំរិទ្ធផ្ដែខាងលើក៏សំរិទ្ធហើយបន្ទះទ្វារក៏សំរិទ្ធដែរបងធ្វើឲ្យមានលក្ខណៈចិត្តល្អដើម្បីជាប្រយោជន៍ក្នុងការប្រើប្រាស់បូជាដល់គុណព្រះរតនត្រ័យក្នុងសាលានេះមានអង្គលពុទ្ធរូបសំរិទ្ធមានព្រះបរមសារីរិកធាតុនិងជាទីប្រកាសសម្ដែងពធទេសនាក្នុងកម្មវិធីបុណ្យផ្សេងៗក្នុងសាលានេះផងហើយក៏ជាទីទំនុកបំរុងព្រះសង្ឃសាវករបស់ព្រះសម្មាសម្ពុទ្ធជានិច្ចកាលរៀងរាល់ថ្ងៃជាជាទីកន្លែងប្រជុំបុណ្យផ្សេងៗប្រកបដោយសទ្ធាសិលហិរិអត្តបៈសុតចាកៈបញ្ញាចឹងសូមពុទ្ធបរិស័ទបានអនុមោទនាជ្រះថ្លាក្នុងការកសាងសាលារាជទ្រព្យក្នុងវត្តគ្រុឌរវងគុលតឹងបងសូមបាននូវសេចក្តីសុខបាននៅទ្រព្យដ៏ប្រសើរគឺរាជទ្រព្យទាំង7ប្រការដែលជាលោកុត្តរៈគ្រប់ព្រះអង្គគ្រប់គ្នាបងសូមអនុមោទនាសូមអនុមោទនាសូមអនុមោទនា